ចាសអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈជំនាញខ្លួនចាស
ើយក៏សូមអរគុណហើយសូមបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវសង្គមក៏ដូចសិល្បៈពី Channel នេះខ្ញុំជាបន្តទៀតនៅពេលនេះក៏សូមអរគុណសូមជម្រាបលា